Assalamualaikum warahmatullahi wabarakatuh នេះខ្ញុំសូមជម្រាបសួរទៅដល់ប្រិយមិត្តទស្សនិកជនជាទីមេត្រីនេះគឺជាការផ្សាយពីទូរទស្សន៍ KEM TV ដែលលោកអ្នកតែងតែបានជួបជាមួយនឹងខ្ញុំនៅក្នុងកម្មវិធីមិនមើលមិនដឹងនៅក្នុងសប្តាហ៍នេះខ្ញុំក៏បានលើកយកប្រធានបទមួយដែលនិយមពីការសម្អាតសួតយ៉ាងស្អាតជាមួយនឹងភេទជ្ជៈមួយកែវសម្រាប់អ្នកជក់បារីលោកអ្នកប្រកាសជាចង់ដឹងហើយថាតើមានវិធីសាស្ត្រអ្វីដែលអាចជួយលោកអ្នកបានបើសិនជាលោកអ្នកចង់ដឹងកាន់តែច្បាស់ខ្ញុំក៏សូមនាំអារម្មណ៍នេះក៏ជន្តទស្សនាជាមួយនឹងខ្ញុំដូចតទៅយោងតាមសមាគមសួតខាងអាមេរិកកាំងបារីផ្ទុកជាតិគីមីគ្រោះថ្នាក់ជាង600ប្រភេទហើយខណៈដែលកំពុងដុតបារីវានឹងបង្កើតជាតិពុល700ប្រភេទទៀតជាតិពុល99ប្រភេទក្នុងបារីបង្កកើតមហារីកសួតហេតុដូច្នេះហើយវាគឺជាការចាំបាច់ណាស់ដែលលោកអ្នកគូលាងសម្អាតសួតដើម្បីបង្កកុំឲ្យកើតជំងឺកាចសាហាវទាំងអស់នោះសម្រាប់អ្នកដែលមិនធ្លាប់ជក់បារីក៏គួរតែផឹកវាដែរព្រោះខ្យល់អាកាសសប់ថ្ងៃក៏មានជាតិពុលខ្លាំងសម្បើមណាស់ដែរខាងក្រោមនេះគឺជារូបមន្តផ្សំភេសជ្ជៈគ្រឿងផ្សំមានដូចជាម្សៅរមៀត2ស្លាបព្រាខ្ញី1មើមខ្ទឹមបារាំង40ក្រាមស្ករត្នោត40ក្រាមទឹក1លីត្រវិធីធ្វើដាក់ស្ករត្នោតចូលក្នុងទឹករួចដាំវាឲ្យពុះបន្ទាប់ពីទឹកពុះហាន់ខ្ទឹមបារាំងនិងខ្ញីដាក់ចូលទុកចោលលើចង្ក្រានប្រហែល5នាទីរួចសឹមបន្ថែមម្សៅរមៀតរួចរងាស់ចោលរហូតទឹកផ្សល់ពាក់កណ្ដាលបន្ទាប់មកដកវាចេញពីចង្ក្រានហើយសឹមយកទឹកច្រកដបទុកឲ្យត្រជាក់ខ្លះសេក្នុងទូទឹកកកដួសវាមកពិសាចំនួន1ស្លាបព្រាបាយនៅពេលព្រឹកពុះទទេនិងពេលល្ងាច1ស្លាបព្រាបាយទៀតក្រោយទទួលទានបាយល្ងាចបាន2ម៉ោងពិសាអស់កន្លះលីត្រនេះអស់លោកអ្នកនឹងឃើញប្រសិទ្ធភាពសឹងមិនជឿនឹងភ្នែកប្រិយមិត្តទស្សនិកជនជាទីមេត្រីការផ្សាយពីទូរទស្សន៍ KEM TV ដែលលោកអ្នកនាងបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនាងអ៊ីសាអូឡោះនៅក្នុងសប្តាហ៍ក្រោយនាងខ្ញុំនឹងលើកយកប្រធានបទថ្មីៗក៏ដូចជាអត្ថប្រយោជន៍ផ្សេងៗនៅពេលនេះដែរនាងខ្ញុំហាទីនេះក៏ដូចជាក្រុមការងារសូមអរគុណសូមជម្រាបលាវ៉ាប៊ីឡេតូហ្វីសវ៉ាលីហ៊ីដាយ៉ាវ៉ាសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតូ